សូមគោរពនិងសូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំសូមលើកយកនៅព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូនបានដឹងទាំងអស់គ្នាគឺមានចំណងជើងថាអីក៏មានដែរករណីលួចដល់ចម្លែកដែលមិនធ្លាប់មានតែបរិសុទ្ធម្នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនព្រោះតែលួចចាមុននឹងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនចុចចុច like share និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃកាលពីរសៀលថ្ងៃមិញនេះថ្ងៃទី23ខែសីហាឆ្នាំ2019យោងតាមរយៈគេហទំព័រ Facebook Page ស្នងការនគរបាលខេត្តកណ្ដាលបានប្រាប់ឲ្យដឹងពីបទល្មើសមួយឲ្យបានដឹងថាបុរសម្នាក់លួចតទឹកពីផ្ទះគេមកផ្គត់ផ្គង់ផ្ទះខ្លួនឯងត្រូវសមត្ថកិច្ចឃាត់ខ្លួននៅស្រុកអង្គស្នួលករណីអំពើលួចចាអំពើលួចគឺតប្រព័ន្ធទឹកថ្ងៃកើតហេតុគឺថ្ងៃទី21ខែ8 2019វេលាម៉ោង 12:00 នៅចំណុចភូមិត្រយឹងឃុំពើកស្រុកអង្គស្នួលខេត្តកណ្ដាលជនរងគ្រោះមួយនាក់ឈ្មោះបៀកឹមលីភេទស្រីអាយុ39ឆ្នាំសញ្ជាតិខ្មែរមុខរបរមេផ្ទះរស់នៅភូមិឃុំកាត់ហេតចាជនសង្ស័យមួយនាក់ចាគឺពេលនេះឃាត់ខ្លួនហើយឈ្មោះលុនសំអូនភេទប្រុសអាយុ32ឆ្នាំសញ្ជាតិខ្មែរមុខរបរជាងកាត់តក់មានទីលំនៅភូមិកាត់ហេតចានៅភូមិឃុំកាត់ហេតសម្ភារៈចាប់យកគឺកែងតយោជួរមួយផលប៉ះពាល់ចាគឺជនរងគ្រោះខាតបង់លុយថ្លៃទឹកនិងថ្លៃភ្លើងថ្លៃជួសជុលម៉ូទ័រដោយប្រើលើសកម្រិតបណ្ដាលឲ្យឆេះសភាពនៃរឿងហេតុចាសភាពនៃរឿងហេតុនៅមុនពេលកើតហេតុជនរងគ្រោះចេះតែឆ្ងល់ឌីលចាឌីសង់ទ័រឧស្សាហ៍លោតនិងឆេះម៉ូទ័រញឹកញាប់ទៅមកដល់ថ្ងៃទី22ខែ8 2019ជនរងគ្រោះបានប្រើជាងឈ្មោះហ៊ឿនរុនចោះទៅពិនិត្យចាទៅប្រកឃើញកន្លែងសង្ស័យលួចតប្រព័ន្ធទឹកតាមចម្លើយសារភាពរបស់ជនសង្ស័យបានសារភាពថាខ្លួនបានលួចតប្រព័ន្ធទឹកដើម្បីយកទៅគុតគងផ្ទះជួលរបស់ខ្លួនកាលពីថ្ងៃទី21ខែ8 2019វេលាម៉ោង 12:00 នាទីចំពោះករណីនេះកំឡុងជំនាញកំពុងបន្តចាត់ការតាមនីតិវិធីចាពិតជាអស្ចារ្យមែនអីក៏មានដែរចាគឺករណីលួចដល់ចម្លែកគឺដែរមិនធ្លាប់មានចាគឺបរិសុទ្ធម្នាក់គាត់លួចតទៅយោទឹកចាពីផ្ទះចិត្តខាងយកមកផ្គត់ផ្គង់ផ្ទះខ្លួនឯងចាផ្លែចាផ្លែមែនពុកម៉ែបងប្អូនក្នុងករណីយើងរាល់ថ្ងៃនេះគឺចៅមានគ្រប់ករណីទាំងអស់ចាសំបីតែលួចតទៅយោទឹកពីផ្ទះអ្នកចិត្តខាងមកគប់គងផ្ទះខ្លួនឯងក៏មានដែរចាសម្រាប់ព័ត៌មានដែរនាងខ្ញុំជម្រាបជូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមហ្នឹងសូមអរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនានៅព័ត៌មានមួយនេះសូមអរគុណសូមគោរពលា